របៀបបង្កើតប្រអប់អក្សរតិចបកទី 1 គឺយើងចុចនៅលើមេនុ Insert ទី 2 គឺយើងចុចនៅលើតិចបក Horizontal តិចបក គឺសម្រាប់សរសេរអក្សរបញ្ឈរធម្មតា Vertical តិចបក គឺសម្រាប់សរសេរអក្សរផ្ដេកចុះក្រោម រួចយើងយកម៉ៅស៍ក្លិកគូសទាញទំហំប្រអប់អក្សរតាមតម្រូវការ រួចលែងម៉ៅស៍ ចុចនៅក្នុងប្រអប់ដើម្បីវាយអក្សរ បើយើងចង់ពង្រីកឬក៏បង្រួមប្រអប់អក្សរនោះ គឺយើងត្រូវយកម៉ៅស៍ទៅដាក់ឲ្យចំគែមប្រអប់អក្សរ ឲ្យចេញសញ្ញាក្បាលព្រួញ 2 រួចក្លិកទាញបង្រីកឬក៏ពង្រួមទៅតាមតម្រូវការរបស់យើង រួចលែងម៉ៅស៍ជាការត្រាច់ 42 របៀបបង្កើតអក្សរក្បាច់ Word Art ទី 1 យើងចុចនៅលើមេនុ Insert ទី 2 យើងចុចនៅលើ Word Art ទី 3 ចុចលើម៉ូដអក្សរដែលចង់បាន ទី 4 ចុចក្នុងប្រអប់អក្សររួចវាយកែខ្លឹមសាររបស់អក្សរក្បាច់ ហើយបើយើងចង់រចនាបន្ថែមលើវា ត្រូវចុចលើវាសិន រួចចុចលើមេនុ Format 43 របៀបបញ្ចូលនិមិត្តសញ្ញាផ្សេងៗ Symbol ទី 1 យើងចុចនៅលើមេនុ Insert ទី 2 យើងចុចនៅលើ Symbol ទី 3 ចុចរើសនិមិត្តសញ្ញាផ្សេងៗដែលមាននៅក្នុងនេះ ទី 4 ចុចលើនិមិត្តសញ្ញាដែលយើងចង់បាន ទី 5 យើងចុចនៅលើ Insert ហើយចុចលើ Close 44 ស្វែងយល់ពី Name Box របៀបដាក់ឈ្មោះឲ្យ Cell ទី 1 យើងចុចនៅលើ Cell ដែលចង់ដាក់ឈ្មោះឲ្យវា ទី 2 ចុចនៅលើ Name Box វាយឈ្មោះចូល រួចចុច Enter របៀបធ្វើឲ្យ active cell រត់ទៅរកឈ្មោះ cell ដែលយើងចង់រក ឧទាហរណ៍ថា យើងបានដាក់ឈ្មោះឲ្យ cell ណាមួយថា តារា ប៉ុន្តែយើងមិនបានចាំថាវាស្ថិតនៅក្នុងកឡោនឬជួរទីប៉ុន្មាននោះទេ ដូច្នេះយើងត្រូវចុចនៅលើ name box រួចវាយឈ្មោះចូល បន្ទាប់មកចុច enter ជាការស្រេច